តើអ្វីខ្លះដែលជាចំណុចសំខាន់ដែលយើងត្រូវគិតក្នុងការរៀបចំ business model ការរៀបចំ business model គឺផ្អែកទៅលើ9ចំណុចធំៗដូចជា customer segments value propositions channels to reach customer relationships revenue streams key resources key activity key partnerships cost structure business model បែបនេះមានសារៈសំខាន់យ៉ាងខ្លាំងសម្រាប់សហគ្រិនដើម្បីជា tool មួយក្នុងការមើលឃើញការកែច្នៃការបង្កើតនិងពង្រឹងគំរូអាជីវកម្មចំណុចទាំង9នេះមានទំនាក់ទំនងគ្នាទៅវិញទៅមកដែលត្រូវបានគេហៅថា business model canvas ចាប់ផ្ដើមពីចំណុចទី1 customer segment វាជាកន្លែងដែលធ្វើការបង្កើតទំនាក់ទំនងដ៏ល្អជាមួយអតិថិជនគ្រប់ប្រភេទក្រៅពីការបង្កើតទំនាក់ទំនងដ៏ល្អជាមួយអតិថិជនហើយយើងត្រូវផ្ដោតសំខាន់ទៅលើ value proposition ជាចំណុចដែលយើងត្រូវយកចិត្តទុកដាក់ទៅលើផលិតផលនិងសេវាកម្មធ្វើយ៉ាងណាឲ្យអតិថិជនយើងពេញចិត្តឬរក្សាអតិថិជនចាស់ៗនិងបង្កើតអតិថិជនថ្មីទី3គឺ channels ជាកន្លែងដែលយើងអាចតាក់ទងនិងផ្ដល់ព័ត៌មានទៅកាន់អតិថិជនរបស់យើងតាមតម្រូវការរបស់ពួកគេបន្ទាប់ពីទទួលបានអតិថិជននិងមាន channel ផ្សព្វផ្សាយព័ត៌មានហើយយើងត្រូវចេះរក្សាទំនាក់ទំនងល្អជាមួយពួកគាត់ដែលយើងហៅថា customer relationship បន្ទាប់មកទៀតយើងត្រូវគិតឬវិភាគពីប្រាក់ចំណូលដែលយើងទទួលបានពី business model របស់យើងចំណុចទី6 key resources វាជាគ្រឹះដ៏រឹងមាំសម្រាប់ business model របស់យើងក្រោយពីយើងបានរៀបចំចំណុចផ្សេងៗរួចហើយយើងត្រូវគិតពីយុទ្ធសាស្ត្រដើម្បីពង្រឹងគុណភាពផលិតផលនិងសេវាកម្មរបស់យើងដែលហៅថា key activity យើងត្រូវវិភាគលើសកម្មភាពណាមួយដែលជួយឲ្យអាជីវកម្មរីកចម្រើនក្រៅពីផ្ដោតសំខាន់ទៅលើកត្តាទាំងអស់នេះយើងត្រូវចាប់ផ្ដើមស្វែងរកដៃគូសហការដែលអាចជួយអាជីវកម្មរបស់អ្នកបានជាចុងក្រោយអ្វីដែលយើងមិនអាចខ្វះបាននោះគឺ cost structure វាជាតារាងនិងគម្រោងចំណាយរបស់អាជីវកម្មទាំងមូលការរៀបចំ business model ប្រភេទនេះគឺស័ក្តិសមបំផុតសម្រាប់ម្ចាស់អាជីវកម្មដែលទើបតែ start up និងម្ចាស់អាជីវកម្មដែលចង់រៀបចំ structure ឡើងវិញ